Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya'i wal mursalin. Nabiyyina Muhammadin wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. ជាបឋមសូមអរគុណតកម្មគណៈកម្មការក៏ដូចជាតវៈដែលបានមកចូលរួមនឹងអនុញ្ញាតឲ្យបានចូលរួមក្នុងសម្រាប់កម្មវិធីអភិវិពីកូនក្មួយរបស់យើងដែលជាអ្នកកាន់សាសនាអ៊ីស្លាមហើយនឹងអញ្ញាធម៌មូលដ្ឋានជាដើមនិងគិតថានេះគឺជាឱកាសល្អមួយហើយវាជាលើកទី1ដែលបានមកជួបតវៈបងប្អូននៅទីនេះហើយដែលនឹងថាពំនាំនឹងការចែករំលែកនឹងការដាស់តឿនរំលឹកសម្រាប់ខ្លួនឯងផ្ទាល់ក៏ដូចជា តវ៉ាបងប្អូនដែលបានចូលរួមនៅក្នុងថ្ងៃនេះយើងឃើញថាកម្មវិធីអភិវិពីរបស់អ្នកមូស្លីមរបស់យើងគឺប្រកបដោយបរិក័តនិងរ៉ហ្មាត់ពីអល់ឡោះស៊ុបហានតាឡាគឺនៅពេលណាហើយដែលយើងផ្ដើមអំពីអភិវិពីដោយភ្ជាប់ទៅជាមួយនឹងការដាស់តឿនរំលឹកទៅតាមក្បួនច្បាប់នៃសាសនាអ៊ីស្លាមរបស់យើងព្រោះយើងឃើញថានេះគឺជាពេលវេលាសម្រាប់ជួបជុំគ្នាសប្បាយរីករាយនឹងការកម្មវិធីផងហើយក៏ជាពេលវេលាដើម្បីបាន ទទួលការស្ដាប់នៅអ្វីដែលជាបន្ទូលរបស់អល់ឡោះនិងប្រសាសន៍របស់នបីយើងមូហាម៉ាត់សុលសាឡាមផងដែរចំណុចថ្ងៃនេះលន់សូមជួបរួមក្នុងការណាស៊ីហាត់គ្នានៅប្រធានបទ1ខ្លីគឺតកតងនឹងសំណួរថាតើយើងជាអ្នកដែលមូស្លីមឬក៏មនុស្សទូទៅនេះត្រូវការរ៉សូលរបស់អល់ឡោះហ៊ូស៊ុបហានាហូវ៉ាតាឬក៏មិនត្រូវការចង់និយាយថាតើការរស់នៅលើផែនដីរបស់យើងនេះ ដែលទៀមទីឲ្យធ្វើល្អចំពោះម្ចាស់ដែលជាអ្នកបង្កើតថាតើយើងត្រូវការអ្នកដឹកនាំដែលជារ៉សូលរបស់អល់ឡោះដែលពំនាំមកនៅច្បាប់ដើម្បីបង្ហាញថាតើអល់ឡោះចង់បានអ្វីឬក៏យើងមិនត្រូវការនេះគឺជាមសាឡាដែលលិនសូមចូលរួមសម្រាប់យុគនៅថ្ងៃអាពាហ៍ពិពាហ៍នេះពុំអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់យើងដឹងហើយថាសាសនាអ៊ីស្លាមតម្រូវឲ្យយើងប្រតិបត្តិតាមអ្វីដែលអល់ឡោះបង្កប់ប្រា ហើយនឹងត្រូវជៀសវាងនៅអ្វីដែលអល់ឡោះហ៊ូស៊ុបហានតាឡាបានហាមឃាត់បើសិនជាយើងត្រូវការដូចនេះចាំបាច់សួរថាតើយើងដឹងថាអ្វីទៅដែលអល់ឡោះបង្កប់ប្រើប្រសិនបើយើងអត់មានអ្នកដែលមិននាំប្រាប់យើងថាអល់ឡោះត្រូវការចំណុចនេះហើយអល់ឡោះហាមឃាត់ចំណុចនោះអញ្ចឹងមានន័យថាច្បាប់របស់អល់ឡោះហ៊ូស៊ុបហានតាឡាដែលទ្រង់បានបញ្ចុះមកនេះគឺមិនមែនអល់ឡោះបានបញ្ចុះមកសម្រាប់មនុស្សគ្រប់រូបទេអល់ឡោះជាម្ចាស់បានជ្
ប្រកាសតុនមានប្រកាសដាក់ដាស់ទឿនរំលឹកហើយនឹងក៏ផ្ដល់នូវចំណុចនៃការហាមឃាត់ទៅលើរសូលនីមួយៗមិនមែនទៅលើមនុស្សទាំងអស់ទេដូច្នេះមនុស្សទាំងអស់តម្រូវឲ្យធ្វើនូវអ្វីដែលឡោះបង្កប់ប្រើនឹងត្រូវជៀសវាអ្វីដែលឡោះហាមឃាត់តាមរយៈរសូលរបស់អល់ឡោះអញ្ចឹងមានន័យថាយើងមិនអាចដឹងច្បាប់នោះបានទេឬក៏យើងមិនអាចដឹងបំរាមនោះបានទេលុះត្រាតែតាមរយៈរសូល អញ្ចឹងប្រសិនបើវិជាការចាំបាច់ដែលយើងត្រូវដឹងតាមរយៈរសូលមានន័យថាការតម្រូវការរបស់មនុស្សត្រូវការច្បាប់ពីរសូលដែលជាអ្នកនាំមកពីអល់ឡោះជាម្ចាស់នោះគឺចាំបាច់ដែលយើងត្រូវការចាំបាច់អញ្ចឹងមិនមែនមានន័យថារសូលដល់អល់ឡោះបានតែងតាំងមនុស្សមិនមានតម្រូវការសម្រាប់មនុស្សមែនទេគឺជាការចាំបាច់ណាស់មិនតកទាំងអស់គ្នាប្រសិនបើយើងគ្រាន់តែដាក់សំណួរមួយយ៉ាងសាមញ្ញថាប្រសិនបើអល់ឡោះគ្រាន់តែប្រាប់ថាឲ្យសម្បិយ៉ាង យើងអត់ដឹងថាត្រូវសម្បិយ៉ាងយ៉ាងដូចម្តេចទេប្រសិនបើគ្មានរ៉ាសូលរបស់យើងគឺនប៊ីមូហាម៉ាត់សុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាមជាអ្នកធ្វើឲ្យមើលអញ្ចឹងតម្រូវការនេះជាការចាំបាច់ណាស់ដែលយើងត្រូវតែចង់បានរ៉ាសូលតម្រូវការដោយដល់អល់ឡោះហ៊ូស៊ុបហានតាឡាបានរំលឹកប្រាប់យើងនៅក្នុងអាយ៉ាតកុរអានដែលយើងបានជ្រាបទាំងអស់គ្នាហើយថា ដល់អល់ឡោះបានមានបន្ទូលថាបិស្មិលឡាហ៍រ៉ាហ៍មានឡាហ៍រ៉ាហ៊ីមវ៉ាម៉ាខលកទុលជីនណាវលអ៊ីនសាអ៊ីឡាលីយ៉ាប៊ូឌូនមានន័យថាទិសដៅដែលយើងក៏អល់ឡោះជាម្ចាស់បង្កើតមនុស្សនិងជនគ្មានបំណងអ្វីក្រៅពីប្រើពួកគេឲ្យធ្វើការគោរពសក្ការៈមកចំពោះយើងប៉ុណ្ណោះឯងអញ្ចឹងគ្រាន់តែពាក្យដល់អល់ឡោះថាធ្វើការគោរពសក្ការៈចំពោះអល់ឡោះធ្វើអ៊ីបាដាតចំពោះអល់ឡោះប៉ុណ្ណឹងបើសិនជានបីយើងអ
ឬក៏អ្នកបន្តទៅមុខទៀតក៏ត្រូវតែមិនដឹងទៅធ្វើយ៉ាងដូចម្ដេចដែរអញ្ចឹងមានន័យថារ៉ូសូលគឺយើងចាំបាច់ណាស់ដែលត្រូវការបំផុតដើម្បីអីដើម្បីឲ្យរ៉ូសូលជាអ្នកដែលបកស្រាយនឹងច្បាប់របស់អល់ឡោះស៊ុបហានវតាឡា
Hai mien ayat Quran chi chran dai banghan tha jeung trœu ka rasul prasan ba mon trœu ka rasul te chbas chi jeung mon dang tha ibadat nu Allah trœu prae yang doich manich te neu knong ayat phsei tiet Allah subhanahu wa taala ban romlek prab jeung tha chbab teang os trœu tatua yok pi rasul hai bomram teang lai da rasul ham khot trœu tae banchop mon toat neu knong bontu roba Allah subhanahu wa taala dai rasul da Allah ban romlek neu knong surah al-hasr ayat ti 7 tha Bismillahirrahmanirrahim. Wa ma atakumur rasulu fakhudhuh wa ma nahakum anhu fantahu. Min nai tha awai dai rasul robas puak neak keu samdau te leu Nabi jeung Muhammadun sallallahu alaihi wasallam dai je rasul chong kraoy. Min nai tha awai dai rasul chong kraoy robas puak neak ban padal oi puak neak fakhudhuh cho puak neak totul yok ve tau. Totul yok ve tang dai dop. Chang awai dai rasul ban prab tha oi thveu dechneh. Kom thua đời chứ nè. À vậy đây là Rasul Pra dương thua. Tâu thật thua. Phụ vi chưa cả tập cách đồng bọc dương thua này. Hai ở vậy đây là Rasul đồng bọc buôn nè. Ham buôn nè. Chô buôn nè bình chốc chứ bình toàn. Ní chứ bắt bình chìa đồng bọc Allah subhanahu wa ta'ala. Chẳng bắt bình chìa ní. Allah bạc mơ cứ tam rời dạ Rasul đồng bọc Allah. Chẳng hai bàn chìa dương thua này. Khả nông niêm chứa nè đàm miên chùm nương đồng Allah subhanahu wa ta'ala. គឺប្រភពនៃច្បាប់សាសនាអ៊ីស្លាមបន្ទាប់ពីគម្ពីរអល់កុរអានដែលជាមូលដ្ឋានគ្រឹះទី1គឺអ្វីដែលនបីយើងមូហាម៉ាត់សាសឡាមលោកប្រតិបត្តិឲ្យយើងមើលទាំងការប្រតិបត្តិរបស់នបីទាំងការទទួលស្គាល់របស់នបីទាំងការប្រើរបស់នបីសល្លល្លោះអ៊ីស្លាមវាជាគំរូសម្រាប់យើងទាំងអស់គ្នាក្នុងការធ្វើអ៊ីបាដាតចំពោះអល់ឡោះស៊ុបហានវតអាឡាចឹងចាំបាច់ណាស់ដែលយើងត្រូវការច្បាប់ពិតប្រាកដ ពីរ៉ាស៊ូលុល្លោះសល្លល្លោះអាឡៃហិសសាឡាមប្រយោគទៅតាមអាយ៉ាត់នេះគឺចូលទៅក្នុងក្របជំពូកទាំងអស់នៃការធ្វើអ៊ីបាដាតចំពោះអល់ឡោះត្រូវតែយកគំរូតាមនបីយើងមូហាម៉ាត់សាសឡាមហើយនឹងត្រូវបញ្ចប់នៅអ្វីដែលនបីហាមឃាត់ចឹងសូមបីតាការធ្វើអ៊ីបាដាតឬក៏ទាំងការលក់ដូរទាំងគោលជំនឿគឺឲ្យយកពីនបីយើងមូហាម៉ាត់សាសឡាមទាំងអស់ជារូបមន្តសង្ខេបសម្រាប់រស់នៅមួយដែលសាសនាអ៊ីស្លាមរៀបតឲ្យ មានន័យថាអល់ឡោះជាម្ចាស់រីតអើយចឹងអ៊ីបាដាតក៏យើងត្រូវយកពីនបីយើងមូហាម៉ាត់សាសឡាមយកតាមអាយ៉ាកុរអានហើយការទំនាក់ទំនងរវាងមនុស្សនិងមនុស្សត្រូវធ្វើទៅតាមលំនាំរបស់នបីយើងមូហាម៉ាត់សាសឡាមអនុវត្តឲ្យយើងមើលផងដែរដូចគ្នាដែរការលក់ដូរការថ្លឹងការវល់អ្វីៗទាំងអស់នេះនបីបានណែនាំមកប្រាប់យើងទាំងអស់អញ្ចឹងមានន័យថាច្បាប់របស់រ៉ាស៊ូលគឺជាច្បាប់ដែលជាតម្រូវការបំផុតគ្រប់ដំណប់ទៅគ្រប់ជំពូកទាំងអស
យើងឃើញផងដែរថាអល់ឡោះស៊ុបហានតាឡាបានកំណត់ច្បាប់បង្ហើយហើយរ៉ាសូលរបស់អល់ឡោះបានកំណត់ច្បាប់ចំណុចណាមួយហើយនោះដែលខាតគ្មានអ្នកមានជំនឿណាមួយដែលត្រូវជ្រើសរើសយកការអនុវត្តផ្ទុយពីអ្វីដែលអល់ឡោះនិងរ៉ាសូលរបស់អល់ឡោះបានកំណត់ហើយនោះទេដូច្នេះដែរការរស់នៅលើទុនយ៉ានេះ ការឆ្លងកាវល់ទាំងឡាយណាដែលច្បាប់បានកំណត់មកថាដូចមិនដែរថាទៅយុតិធម៌ត្រឹមត្រូវហើយនោះដែលខាតមនុស្សអ្នកមានជំនឿតាំងពីចំនួននបីយើងសាបត់របស់លោករហូតដល់ថ្ងៃកិយាមាតដែលខាតមិនមានអ្នកណាមួយអាចផ្លាស់ប្ដូរកែប្រែឬក៏ជ្រើសរើសទៅណាផ្សេងពីអ្វីដែលអល់ឡោះនិងរ៉ាសូលបានដាក់មកហើយនោះទេអល់ឡោះស៊ុបហានតាឡាបានបញ្ជាក់ប្រាប់យើងនៅក្នុងចំណុចនេះនៅក្នុងសូរ៉ាអាលអះហ្សាបអាយ៉ាទី 36 នៅបន្ទូររបស់ទ្រង់ថាបិស្មិលឡាហ៍រ៉ហ្មានឌីរ៉ហ៊ីមវ៉ាម៉ាកានាលិមុអ្មីនីនអ៊ីហ្សាកាដ៉ាឡោះវ៉ារ៉ាស៊ូលហ៊ូរ៉ាស៊ូលហ៊ូអមរ៉ានអៃយ៉ាគូលអៃយ៉ាគូនលហ៊ុមុលខៀរ៉ាតុមីនអមរ៉ីហ៊ីមវ៉ាមៃយ៉ាស៊ីលឡាហ៍វ៉ារ៉ាស៊ូលហ៊ូហ្វាកាត់ដលឡាដលាលមូប៊ីនាមានន័យថាគ្មានអ្នកមានជំនឿបរោះឬក៏អ្នកមានជំនឿហើយក៏គ្មានអ្នកមានជំនឿស្ត្រីណាក៏ដ
ពេលណាដែលអល់ឡោះនិងរ៉ាសូលរបស់អល់ឡោះកំណត់ច្បាប់ណាមួយហើយនោះដាច់ខាតគឺពួកគេគ្មានជម្រើសណាដែលយើងបានអនុវត្តក្រៅពីអ្វីដែលជាបទបញ្ជារបស់អល់ឡោះនិងរ៉ាសូលរបស់អល់ឡោះឡើយចឹងនៅក្នុងដើមអាយ៉ាត់នេះគឺបង្ហាញប្រាប់យើងទាំងអស់គ្នាមិនទេថាប្រសិនបើច្បាប់ណាហើយដែលមានអល់ឡោះបញ្ជាក់ហើយហើយនឹងរ៉ាសូលរបស់អល់ឡោះបញ្ជាក់ហើយដាច់ខាតយើងមិនអាចកែប្រែបានទេ ហើយក៏វាមិនមែនត្រូវប្រឹក្សាដើម្បីយកច្បាប់ណាផ្សេងមកជំនួសច្បាប់របស់អល់ឡោះនិងរ៉ាសូលរបស់អល់ឡោះដែរអញ្ចឹងចំណុចនេះមានន័យថាតើយើងអាចដឹងទេប្រសិនបើរ៉ាសូលរបស់យើងមិនបញ្ជាក់ប្រាប់យើងមិនអាចដឹងបានទេ
Chẳng biết đây thà bỏ sân chứ mình ai đang bán Dương đồng rơi ca chắc mách trên tầm biên rõ số đồng bày bỏ sài Nơi ở với đây chứ bắt bà chìa rồi bỏ Allah Vì bố thà bỏ sân bà dương dốc bắt bà chìa rồi bỏ Allah Một bỏ sài dương mình ai dốt lòng phí át thần này Đôi ở với đây Allah bán bình cho tự lưu rõ số Rồi bỏ trung trúc chùm non đôi tì Cứ mình ai chỉ đạch hạn Chẳng có lẽ này dương tiên nhà rằm mà quên thà Bỏ sân bà chứ bắt tầng lại nà Đó Allah nâng rõ số rồi bỏ Allah bán cầm nọt hơi Dương trừ tay xùm rộp luôn rồi bỏ dương Không đêm dương dương mặc lúc rồi bỏ Allah Chỉ khi nhóm bỏng ra rồi bỏ Allah Nâng chỉ bởi chí chân rồi bỏ Muhammad SAW Trừ tay xùm rộp luôn Tại tạm chứ bắt đó Allah nâng rõ số rồi bỏ Allah bán cầm nọt bỏ Allah bán bán to thảo và mấy dạ xin là Tuy tự vinh bà côn nà hai đại bổng pin Tại lưu Allah Hai nâng rõ số rồi bỏ Allah Chẳng ghi là chứ bắt miền hai Tại thưa rùm lồn Chứ bắt miền hai thưa ai khóa tam rồi dôi cài dôi bọc luôn mà đạn được hàng mục đó Allah bàn mà tòa thà phò con đò là mù bì nè phân bọc con nào bọc côn bọc phê đô cứ con bàn vùng vinh nơi ca vùng vinh mua dạng phân bọc con đi vì lời đó bọc Allah chìm chạc đó trọng trần chứ cả lại đi Allah bàn pra phi chùm đất để trở bọc con dốc hai Allah có bàn pra phi chùm đất bùng khliết ngay ở phía chùm bọc Allah đài Cứ mình ai thích nó lớn bằng tốt đó trăng trớ Rồi bảo Allah subhanahu wa ta'ala bàn lời Mấy tốt bộ phôn tất cả chiếc tí sở lạnh Dương khuyên tha ở vây đó Allah bàn rùm lực pháp Ông phí sẽ kết thúc trở ca rồi bảo mạng nụ Từ lời ca xoay nhuận bị chấp bạp tâm lời dạy rồi bảo Allah ní Cứ miễn trả năng dạy Quran đó Allah bàn rùm lực pháp Nên miễn trả năng Hành chân miễn đây thay dương trở ca chấp bạp rồi bảo Rasul Dương trở ca Rasul rồi bảo Allah subhanahu wa ta'ala đảm bây phần dùl Pháp dương tự khăn đi ông phí chấp bạp rồi bảo Allah subhanahu wa ta'ala Dương mơ Allah bàn rùm lực đọc khăn ông cục vị Al-Quran thaym tiết chung vinh phá nhà tuôn nơi ti Nâng ca phát đo là nơi xa rã xâm khăn đó lẽ đại miễn chùm nứ Rồi hốt đọc khai kìa mát Nơi khăn ông bần tu rồi bảo Allah thà Bismillahirrahmanirrahim رسولا مبشرين ومنذرين لئلا يكون للناس على الله حجة بعد الرسل وكان الله عزيزا حكيما نصر عن لساء آياتي مروي حق سبران الله بان بجاتها كي الله ترون بان بنجون مقاوي منو كروب سماعي كان نموي نموي نو بندا رسول هاي رسول كي مين تو نتي اي كي مين تو تي نان مبشرين Padahal dalam negeri ini, padahal dalam negeri Allah satu, dalamnya ada mian jumlu, itu surga Rabbah Allah subhanahu wa ta'ala. Wa munzirin, hai rasul nimui-nimui kau mian tu neti kini dahil, perumin, benlaik. Dan baik-baik, dan baik kau mahu menurut kliat jauh, kliat jauh, dan kena neraka Rabbah Allah subhanahu wa ta'ala. Jangan tu neti Rabbah Nabi, itu kerup semaikan tak, ah, para menurut ay, kerup Allah, bahabang perkara syarikat Allah, bahabang perkara murtad, Hai, padahal dalam nang thabo bokul na hai thua ban doya wai dai luk do mo tam bot bachi robo Allah na nang ma surga robo Allah ni hai kue chia wai dai jeung chong ban krup krup khnia hai rasul le ko mien tu ne ti chi neak dai prab dai tha na na hai da da phtui pi bot bachi robo Allah wai dai Allah ham hai neak dai bompien kue kalai robo kot mien doy khnia kue neraka robo Allah subhanahu taala chang ka na dai jeung vel pi dunya ta thai akhirat wai ni Tiếng khmênh, tiếng chá, tiếng nẹ miên, tiếng nẹ kro, tiếng tiếng nẹ miên bôn xa, đi còn nẹ đạo miên bôn xa. Cứ vươn tự vinh tiếng ơ, tai vì xa nà khóc nỉ. Nên là hai đời thứ ta quay đạo đạo Allah nâng rà sôn bàn bằng quà bà, chỉ chú bắp đạo Allah bàn cầm đoàn bốc. Alhamdulillah, cả lại đồng bà quất cứ sửa gỡ rà bà Allah. Đại dương tự ngọc nì, xông bì Allah dương bàn châu sửa gỡ rà bà Allah, hút xung bà ta. Tuy tự vinh bà nẹ nà hai đời vươn lưu chú bằng Allah vinh. Tụ bây thả nạ quát nà lươn đá nì giang nà cả đời, thông văn mang cả đời. Tam chấm nứa rồi bỏ sát sanh Islam bỏ ớt tam bắt bây giờ bỏ lo Vietna rồi bỏ quất cứ từ đâu cả lại rồi bỏ quất ngay đại dương từ góc kia từ sông đổ lo mình chi chẳng biết đây thà ca vơi từ bên đây mình đôi kia thì nên mấy chẳng ngó lo mình chun ra sôn mà đi đam bay ấy đồng ao cùng ao mình nuôi nâng dục hai phần thá Allah mình bàn bắt đầu đồng năng ở quận vì lúc cả nam miền ra sôn mà hơi còn non chưa bắt bật quất mà hơi đó là lời đi đôi sớm mai giờ đi ta dương cùng liệt vì là bây giờ Muhammad Sallam chia mà con buôn đôi chân nam hơi Trong nghĩa thần là bí lô kết vị chân nam hình dưới rõ mà đọc ngày ní Cứ chân nam mà bọn buồn rối xa xa buồn Miền đây thay bần là bí lô và phát mà bọn buồn rối xa xa bầy Mà bọn buồn rối xa xa buồn là hai Đọc chân nam kết vị hình dưới rõ nà bí xa lạc Trong chân bác bọn lô nâng miền nằm lấy đồ hốt đơ ngay kì giả mặt Phân mên tầm mây tọ tầng rụp lân nâng bọn buồn xa lạc Thầy dương ca xa máy ní mần toàn là bí mên Còn bà ta dương toàn chân bác bọn lô Dương toàn bọt bình chí rồi bọt Allah đại chỉ chấp bắp nên là bình nó một Chân việc đôi chỉ dương bàn toàn được bọt bình chí rồi bọt Allah đại
ອັນມີເຫດຜົນນາຫນ່ວຍໄດ້ທັງອັນລະຫ້າຍລະນະຕອນຣະຊູນພໍຕາຍິງຕອນຊ្បាប់ຂອງຣະຊູນຮູ້ຊ្បាប់ສະໄໝນະບີຍິງລະຫົດດັ່ງໃຫ້ຍາມັນຄືໃນຕາມີຕໍາໄລໃນຄືອັນແມ່ນທັງຊ្បាប់ສະໄໝນະບີផ្សេង ສະໄໝນີ້ໄດ້ມີຊຽງ20ອາຍັດເວັບຂຽນນີ້ຄືນໍມີຕໍາໄລລະຫົດດັ່ງໃຫ້ກິຍາມັດຄືນະນາໄວ້ປາປະໂດຕິໃຫ້ສຸນນະຂອງນະບີໄດ້ຈະປຽກບັນຕຸຂອງໂລກປະສາດຂອງໂລກກາຍວິການຕຸງເວີຂອງໂລກໃຫ້ນະການຍົນປົ້ນຂອງໂລກໄດ້ຈະສຸນນະຂອງນະບີລຸມນ້ອມອັນຂອງນະບີຄືນະມີຕໍາໄລລະຫົດດັ່ງໃຫ້ກິຍາມັດໃຫ້ໄດ້ຊ្បាប់ຕັ້ງປີນີ້ມູລະຖານຕັ້ງປີນີ້ຄືນຶ່ງຍືງ
ហើយយើងត្រូវតែធ្វើការដោយការគោរពដោយការតន់នវីចឹងលិនធ្វើខុសអានឹងគឺជាជំរឹះរបស់យើងចឹងកាលណាយើងធ្វើត្រូវទៅតាមច្បាប់របស់រ៉ាស៊ូលគឺយើងនឹងមានតម្លៃរហូតដល់ថ្ងៃដល់ថ្ងៃកិយាម៉ានោះឯងត្រង់ចំណុចនេះហើយដល់អល់ឡោះជាម្ចាស់បានរំលឹកប្រាប់យើងនៅក្នុងគម្ពីរអល់កូរ៉ានអនុសូរ៉ាអនុសូរ៉ាអាល់ម៉ាអ៊ីដាអាយ៉ាទី 49ថាបិស្មិលឡាហ៍រ៉ហ្មានឌីរ៉ហ៊ីម មានន័យថាបុគ្គលណាហើយដែលមិនកាត់ក្តីមានវិនិច្ឆ័យក្តីទៅតាមអ្វីដែលអល់ឡោះបានបញ្ចុះមកទេគឺពួកគេគឺជាពួកដែលកាហ្វីរ៉ូនមានន័យថាជាអ្នកដែលបោះបង់ឬក៏ជាអ្នកដែលប្រឆាំងនឹងអល់ឡោះស៊ុបហានវ៉តាឡាហើយអញ្ចឹងមានន័យថាយ៉ាងនេះមិននឹងមានតម្លៃរហូតដល់សារវិជាច្បាប់ដែលមកដោយរ៉ាស៊ូលុល្លោះសល្លល្លាហ៍គឺគម្ពីរអល់កូរ៉ានអញ្ចឹងមានន័យថាវាមិនអាចថាបុគ្គលណាម្នាក់ សូម្បីតែឆ្នាំថាឆ្នាំ2008ឬក៏បន្តឆ្នាំទៅមុខទៀតកាត់ហុកកុំផ្ទុយពីអ្វីដែលអល់ឡោះបានកំណត់មកចាត់ទុកជាការត្រឹមត្រូវគឺអត់បានទេដាច់ខាតហើយអល់ឡោះបញ្ជាក់អាយ៉ាត់នៃសាដៀងសាដៀងនេះរហូតដល់3កន្លែងនៅក្នុងសូរ៉ាអាល់ម៉ាអ៊ីដាអាយ៉ាត់ទី 45ហ្វាអ៊ូឡាអ៊ីកហុមុលហ្វាសិកូនមានន័យថានរណាហើយមិនកាត់ក្តីតាមអ្វីដែលអល់ឡោះបានគាត់ជួយចុះមកទេគាត់ខ្លាយទៅជាអ្នកហ្វាសិកហ្វាសិកគឺអ្នកដែលមានន័យថាជាអ្នកដែលធ្វើរំលងច្បាប់ច្បាប់ដាក់ប៉ុណ្នេះគាត់ធ្វើជ្រុលច្បាប់ដាក់ប៉ុណ្នេះគាត់កាត់បន្ថយអានេះគឺជាអ្នកដែលខុសទាំងអស់អញ្ចឹងមានន័យថាអល់ឡោះបញ្ជាក់ច្បាស់ណាស់ ថាពិតមែនតែយើងអត់តន់រសូលតែយើងត្រូវការរសូលហើយហើយច្បាប់របស់រសូលគឺនៅចំពោះមុខយើងទាំងអស់គ្នាមិនតយើងមិនមានអ្វីមួយដែលលំបាកទេក្នុងការប្រតិបត្តិច្បាប់សាសនាអ៊ីស្លាមនោះពោលគឺគ្រាន់តែយើងជាអ្នកធ្វើតាមអនុវត្តតាមនៅអ្វីដែលមានស្រាប់នៅក្នុងគម្ពីរអល់កូរ៉ានហើយនឹងមានស្រាប់នៅក្នុងសុន្នាហ៍របស់នប៊ីយើងគឺគ្រប់គ្រាន់ហើយគ្រប់គ្រាន់ហើយនប៊ីយើងមូហាម៉ាត់សល្លឡាហ៍ក៏លោកបានព្រមមានរំលឹកដល់
kalimah syahadah rabbah jenye tetua sekolah Allah je macam ni asyhadu alla ilaha illallah wa asyhadu anna muhammadar rasulullah min neta khnyom som thua saksai ta kmien te macam seng da trul kruop pot bapat kmien ta Allah ta muay kot hai khnyom ko som thua saksai ta muhammad keu je rasul rabbah Allah kalimah tang pi ni jeung je dak nak kai sanya je muay Allah pu je pranya da khluon ai nena hai da kmien kalimah na khnom khluon jeung dang hai man men je islam te ហើយដល់យើងមានកាលីម៉ាស់នៅក្នុងខ្លួនយើងត្រូវដឹងថាកត្តាបកិច្ចដែលយើងសន្យាជាមួយអល់ឡោះទទួលស្គាល់អល់ឡោះទៅមួយពាក្យថាទទួលស្គាល់អល់ឡោះទៅមួយច្បាប់របស់អល់ឡោះទាំងអស់ត្រូវតែទទួលស្គាល់មិនមែនមានន័យថាលិនទទួលស្គាល់អល់ឡោះជាម្ចាស់តែការប្រើរបស់អល់ឡោះលិនអត់ទទួលស្គាល់អត់ទេមិនហៅថាទទួលស្គាល់ឬក៏លិនទទួលស្គាល់អល់ឡោះជាម្ចាស់តែមួយហើយប៉ុន្តែក៏លិនឆ្លៀតទៅជឿអ្នកផ្សេងឲ្យស្មើនឹង
ច្បាប់របស់អល់ឡោះដោយលើកឡើងខាងដើមគឺមានតម្លៃរហូតដល់ថ្ងៃកិយាមាត់គ្មានម្ចាស់ណាមួយអាចមកដាក់ច្បាប់ផ្សេងទីទេបានទេកាលីម៉ាស៊ីហាដាទី2គឺយើងប្រាជ្ញាទទួលស្គាល់ថាមូហាម៉ាត់ជារ៉ាស៊ូលរបស់អល់ឡោះពេលថារ៉ាស៊ូលរបស់អល់ឡោះគឺជាបុគ្គលដែលអល់ឡោះបញ្ជូនមកឲ្យដឹកនាំភ្ជាប់មកជាមួយនឹងច្បាប់នេះហើយដែលយើងត្រូវការនោះឯងអញ្ចឹងមានន័យថាបើសិនជាថាមិនតទទួលស្គាល់ថាមូហាម៉ាត់
sekolah Muhammad Ya Rasul. Mình main main đi là tua sekolah Muhammad Ya Rasul. Tại từ sau đấy, phần đó là ca ở đó.
ទៅពីមហាម៉ាត់នោមមកអានឹងមិនហៅថាជាអ្នកដែលប្រតិបត្តិទទួលស្គាល់មហាម៉ាត់ជារ៉ាស៊ូលទេយើងសារពិចារណាទាំងអស់គ្នាដល់ក្នុងក្រុមគ្រួសារមួយប្រសិនបើកូនម្នាក់គាត់ថាលិនទទួលស្គាល់ម៉ាក់យ៉ាស់របស់លិនពេលថាទទួលស្គាល់ម៉ាក់យ៉ាស់របស់លិនវាតល់តែអ្វីដែលដំបូងមានល្អរបស់ពុកម្ដាយយើងគ្រប់តាអានឹងគឺម៉ាក់ណាទទួលស្គាល់ពុកម្ដាយហើយចុះបើសិនជាពុកម្ដាយណែនាំដល់កូនកុំធ្វើអំពើអាក្រក់ជាមួយ
ដាក់ទូនមានអញ្ចឹងគាត់មិនហៅថាការគោរពប្រតិបត្តិទៅលើឪពុកម្ដាយរបស់គាត់ទេអញ្ចឹងនេះជាការឧទាហរណ៍សាមញ្ញសាមញ្ញដែលយើងអាចយល់បានអញ្ចឹងសម្រាប់អល់ឡោះជាម្ចាស់បើសិនជាមេតទទួលស្គាល់ថាអល់ឡោះជាម្ចាស់ហើយរ៉ាសូលមូហាម៉ាត់ជារ៉ាសូលហើយក៏ត្រូវតែមើលបទបញ្ជារបស់អល់ឡោះហើយនឹងបទបញ្ជារបស់មូហាម៉ាត់សុលឡាហ៍ផងដែរ នបីយើងមូហាម៉ាត់សុលឡាហ៍បានរំលឹកប្រាប់យើងនៅក្នុងប្រសាសន៍មួយចំនួនរបស់លោកដែលមានន័យទូលំទូលាយសម្រាប់ជាមេរៀនយើងដាក់នៅក្នុងខ្លួនរបស់យើងថាតើនបីលោកនិយាយដូចនេះបំណងអាក្រក់ទៅលើអ៊ុម្មាត់របស់គាត់ឬក៏អត់នបីបានមានប្រសាសន៍ថាម៉ាសាលីវ៉ាម៉ាសាលូគុំកាម៉ាសាលីរ៉ាជូលិនអូកាដណារ៉ានបីថាបើប្រៀបធៀបរូបខ្ញុំជាមួយនឹងអ្នកទាំងអស់គ្នាសម្ដៅទៅលើប្រជាជនរបស់គាត់ ប៉ុន្តែពេលនោះគាត់និយាយជាមួយសាហាបរបស់លោកគេថាបើប្រៀបធៀបរូបខ្ញុំនឹងពួកអ្នកទាំងអស់គ្នានេះណាប្រៀបបានដូចជាបរិសុទ្ធម្នាក់ដែលគាត់ដុតភ្លើងឲ្យភ្លឺមេឃល្ងិតដុតភ្លើងឲ្យភ្លឺហ្វាយ៉ាអាលលហ្វីរ៉ាស៊ូវលយ៉ាណាឌីវយ៉ាកណាហ្វីហាពេលដែលដុតភ្លើងពន្លឺឡើងនេះអាសាត់មកមៀចសាត់ល្អិតនេះគឺវាសម្រុកចូលទៅរកភ្លើងពន្លឺនឹងឯងឃើញទេវ៉ាហ៊ូវ៉ាយ៉ាឌុបហ៊ុនណានហាហើយប
Tại nè đây xong rộng chô phương xua thật đăng này nó sạp đi. Ất đăng đi. Chứng là bị thả nhóm của vô đây khi hạ sạch một miếng sạch nó có mọi vị chô phương. Và anà khá a khí lu bi hù dạ dì gồm bi hù dạ dì gồm. Và anà nạt. Hai rút nhóm đi. Là bị trai việc tiếp là bị thả nhóm nó không tiên cho cái khao phương này tầm ạc này. À cho cái khao xe của bạn ấy nó không tiên của mọi vị thả chô phương. Và anh tùm tập lý tu nè. Mình giờ đi. Tại phụ nè nơi tập chi diêm tiên này nhóm ở lập bếch. Vì cho cái khá thật lẽ cho được trong phần này. Xong đây nó bỏ ra sổ lắm bàn bệnh thiệp đi. Lúc đăng thả vây tới để khóc, à vây tới để trần. Chẳng Umat Muhammad đi, bê khá. Chứ bác đã bỏ đầm mây chỉ cá ca, bia cầm oi bị chô phương nửa ca. Còn ta rùm lồn. Nó bị bệnh thiệp là khom chắp cầm oi chô phương nửa ca. Tại bà lê đây khi ông chân thiệt thật lẽ cho phương toàn là bạn. Chẳng chùm đoạch đi. Mấy tọc bọn ôn từng ngọt khả trong niềm trên Islam. Dương vị cha ra nơi ở quay đây là vì đã lo bàn tay anh tăng rò xôn màu ní. Cứ rò xôn dục chất tổng đã nâng Umat đó. Cái anh lô bờ lơ tạo đón vô luộc đăng. Và tại Umat Muhammad mùi chung nốt bài tôi chưa bỏng pin tôi lấy cho bạp. Phlịch rò xôn rồi bọc luôn. Phlịch tu nơi ti rò bò rò xôn. Phlịch tu nơi ti đại dương phát nha thật tu sqoát quát chì rò xôn đi. Nì hai chữ mù là hai đại thuyện tôi lớn tôi lớn. Chơi chùm đánh đi. Để tiêm ti ai phụ mùi Islam hông niêm dương tự ngọt khả niên trên đại miên chùm lưu hay khlai. Khlai ở quay đây để tu sản đúng. Cứ bẩn tốt tại mùi cốt đồng bây ở dương bán châu sổ được gỡ bỏ Allah. Ta mà quay đây là vì nó phương ôi mươn. Ta mà quay đây Allah mình chạy bạp. Nó không có việc Quran. Nâng lùm nôm ảnh vật rồi bỏ nà bì dương Muhammad sallallahu alaihi wasallam. À nâng bàn hào thay trên đại miên chùm lưu. Hói dương trái ca ra sổ cử vật bà còn. La yu'minu ahadukum hatta yakuna hawahu tabi'an lima ji'tu bihi. Mình này thầm mình toàn chặt tục bà côn nào. Mình này không chùm nào. Mình này thầm khá này. Sầm nào thầm là Umat bà côn thầm. Nè nè cái đó toàn chặt tục chùm nửa pinh linh đi. Lúc tra tay hawa nập su rồi bà côn nữa. Mình này chùm nông chùm nô chất rồi bà mà nô mình này đi. Prom tam nơ ở quấy để nhóm nó mơ. Cứ nà bì nó mơ. Mình này thầm quấy để nà bì nó mơ. Tụ bây chì về khó phía râm rồi bà chứ cái này. Giúp tất cả tam. Bà mình tam mình hào thầm chỉ nè đại tam. Chị Umat Muhammad đại tam. Tam ở quấy đại chì đồm rơi ca rồi bà. Rồi bà, đầy, chứ bạc rồi bà đầy dương trong bà nó chứ. Cứ đồ sâu rồi bà dương, chứ cái này đi. Dương mơ mơ ở quay đây là bị nó mơ phê khá vi ọt xì nâng ở râm bà dương đi. À là ưu tiêu hò. Chứ bạc xùm bà dương ưu tiêu hò khlây khay là bị chưa được con xùm khăn bà dương con xùm bà dương. Xua thà, nè khá khá lưu lãng thay cho hai ấy xùm dương dù hốt phê thường ngày. À xa hết phê thường ngày bằng gấp y xa ấy nó xùm dương bàn. Đó là bà bà như kê phót xùm bù. Chứ bà dương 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 chứ bác bán không nọt chừng. Bác thay dù bố bốc túi mong một màn với bà bác tính hơi. Đây cổ phong tại sửu. Khai là nghe phong.
hay chit ka ha tha akas thiet tjeak phong ai phong dei kapung ta srul chbab ban kamnot tha laeng mo sambayang ba mon sambayang ot ton pe velia te keu thuen ba ot chbab ban chat tong ta chi neak pratibat tam bot vichit robos allah te da chang aram robos manuh ba yol mo ka ket vinh na ka ta dei samyang sabu muoy ni yo dak phleu de ke na dak chop chop ni mo a chap hai zohor hai asa san mong grab isa lahot dak chop mo na tok pe velia yop dei a ning ka ket robos manuh ចេះនបីថាបើសិនជាមិនព្រមតាមខ្ញុំនាំមកទេអត់ចាត់ទុកជាអ្នកដែលមានជំនឿទេឥឡូវយើងគិតយ៉ាងម៉េចតាមីត្រង់អញ្ចឹងឡើងតតវ៉ាជាមួយអល់ឡោះហ៎តតវ៉ាជាមួយរ៉សូលរបស់អល់ឡោះហ៎អត់មានទេព្រោះយើងទាំងអស់គ្នាក្នុងនាមជាមក្លុករបស់អល់ឡោះនេះគឺជាអ្នកដែលគេប្រើឲ្យយើងតាមមិនមែនជាអ្នកដែលយើងកំណត់ច្បាប់ទេដូច្នេះដែលជាគិតថាអ្វីដែលសំខាន់បំផុតនោះគឺទៀមទីឲ្យយើងទាំងអស់គ្នានេះទាញអារម្មណ៍មកវិញដើម្បីតម្រូវទៅនឹងច្បាប់សូមកុំឲ្យយកការគិតនេះខ្ពស់ជាងច្បាប់កាលណាយើងយកការគិតនេះលើច្បាប់ប្រកាសជាវិន័យសាហអីបន្តរបស់យើងវិន័យសាហឲ្យមិនវិន័យសាហតែម្ដងដោយសារអីពួកខួរក្បាលដល់ឡោះប្រកាសយើងមកនេះគឺយើងត្រូវតែយកច្បាប់របស់រ៉ូសូលយកមកដាក់ពីលើកុំយកការគិតដាក់ពីលើច្បាប់ការទៅយកការគិតដាក់ពីលើច្បាប់ច្បាប់របស់អល់ឡោះវិន័យសាហទាំងអស់លើសូមឧទាហរណ៍ខ្លីមួយថាការគិតរបស់មនុស្សណាកាលសម័យនបីយើងមូហាម៉ាត់សាឡាមលោកទៅដល់ទឹកដីមាឌីណាតែជាធម្មតាគឺលោកបានសរសេរសម្បត្តិសរសេរសម្បត្តិនេះដើម្បីដាក់វ៉ាស់គេហៅថាស្ដាច់តាមតំបន់មួយមួយឲ្យចូលសាសនាឥស្លាមជាបន្ទុករបស់រ៉ូសូលពេលដែលលោកសរសេរទៅនឹងគឺលោកសរសេរខ្លីៗទេអត្តន័យរបស់លោកប៊ីស្មិលឡាហ៍មិនមូហាម៉ាត់នេះទៅប៉ុន្តែក្នុងន័យឯសម្បត្តិនឹងថាបើសិនជាព្រះអង្គចូលកាន់សាសនាឥស្លាមគឺអល់ឡោះនឹងឲ្យសូរ្យគរដែលសូរ្យគរនឹងទៅទឹងរបស់វាពីលេខតកើតអីចឹងណាពេញមកមេឃផែនដីហ្នឹងទៅពេលហ្នឹងស្ដេចអង្គហ្នឹងក៏ឆ្លើយមកវិញយ៉ាងម៉េចគាត់ថាបើសិនជាសូរ្យគរវាពេញមេឃនឹងផែនដីទៅហើយនរកើនៅឯណាឃើញទេបើកន្លែងទាំងអស់ហ្នឹងមកសុទ្ធមកផែនដីហ្នឹងវាសិតទៅសូរ្យគរល្អទៅហើយអញ្ចឹងវាគ្មានទេភ្លឹងនរកនោះអានេះអកលយកមកគិតទេណាណាប៊ីឆ្លើយតបទៅវិញទៅនឹងបន្ទូលរបស់អល់ឡោះថាឆ្លើយទៅវិញថាម៉េចថាសូមព្រះអង្គពិចារណាមើលពេលដែលវត្តូយុគនេះមកដល់នេះអាពេលថ្ងៃនេះវាទៅណាហើយពេលថ្ងៃចូលមកដល់អាយុគនេះទៅណានិយាយឆ្លើយរួចទេម៉េចតឥឡូវនេះយុគដល់អាថ្ងៃវាមកចំនួននឹងអាយុគនេះអល់ឡោះយកទុកឯណាឃើញទេដល់តែពេលយុគមកដល់អាថ្ងៃនេះវាទៅណាស្រេចនឹងឆ្លើយរួចទេអត់រួចអញ្ចឹងអាកលមិនអាចយកទៅទុកនឹងច្បាប់បានទេចឹងសូមកុំប្រើអាកលលើសពីច្បាប់ព្រោះច្បាប់គឺអល់ឡោះកំណត់មកហើយអត់ឈ្នះអល់ឡោះទេនិយាយសាមញ្ញចុះអត់ឈ្នះទេព្រោះដល់មកស្លាប់បើតិចផុតពីស្លាប់អាហ្នឹងចំណុចមួយចុះបើតិចសែងទៅតិចសែងទៅសែងឡើងវាភូមិហ្នឹងឃើញទេនេះហើយជាហេតុផលចំណុចមួយទៀតនៅក្នុងសូរ៉ាល់បាការ៉ាដែរឃើញទេស្ដេចណាមរ៉ូតមិនឆ្លោះគ្នាមួយនប៊ីអ៊ីប្រាហ៊ីមនបីអ៊ីប្រាហ៊ីមថាអល់ឡោះជាម្ចាស់ជាអ្នកដែលបង្កើតមេឃបង្កើតផែនដីបង្កើតអ្វីៗទាំងអស់ហើយស្ដេចណាមរ៉ូតនឹងក៏ថាម៉េចថាគាត់ក៏ជាស្ដេចដែរចង់ឲ្យអាណារស់រស់ចង់អាណាស្រាប់ក៏បានដែរជាងគាត់ចាប់ឈឿនសឹកពីមកឃើញទេចាប់ឈឿនសឹកគាត់ជាស្ដេចហើយមួយក៏ថាឲ្យរស់ប្រឡែងវាទៅឲ្យរួចខ្លួននោះដល់មួយតែឲ្យស្លាប់ចាប់ស្លាប់គាត់ថាគាត់បកកែឃើញទេអល់ឡោះវាឲ្យនបីអ៊ីប្រាហ៊ីមណាសួរវាទៅថាអល់ឡោះឲ្យព្រះអាទិត្យនេះណារះរាល់ថ្ងៃនេះពីទីខាងកើតទៅលិចខាងទិសខាងលិចមិនចឹងមិនព្រះអាទិត្យណាឬពីទីខាងលិចមកវាអត់ដល់ពេលវេលារះពីទីខាងកើតមិនឬខាងលិចបើឯងថាឯងខ្លាំងដល់ឡោះដែរឲ្យវារះពីទីខាងលិចមកទីខាងកើតបើស្ដេចណាមរោចឆ្លើយរួចទេអត់ទេខួរក្បាលមិនអាចធ្វើចឹងបាននៅក្នុងកូរ៉ានវិញតគឺពោពេញដោយរឿងពិតដែលកើតឡើងប្រសិនបើយើងចង់បានពិតប្រាកដសូមរក្សាការអានកូរ៉ានស្វែងយល់សិក្សាពីកូរ៉ានយើងនឹងឃើញពិតប្រកបព្រោះអល់ឡោះជាម្ចាស់ទ្រង់មិនយាយកុហកទេអញ្ចឹងយើងសរុបសេចក្តីមកវិញដោយសារពេលវេលាលិតបានកន្លះម៉ោងឧស្សាហ៍មហាឧស្មានមកកន្លះម៉ោងហើយស្ទុកសំណួរយើងនឹងបញ្ចប់ត្រឹមម៉ោង9កន្លះទេណាចឹងសូមសរុបសេចក្តីមកវិញថាមេតកយើងទាំងអស់គ្នាក្នុងនាមយើងជាអ្នកមានជំនឿរហូតដល់ថ្ងៃកិយាម៉ាត់មុនអល់ឡោះវិនាសាយើងត្រូវការរសូលយើងត្រូវការច្បាប់រសូលគ្រប់ពេលវេលាទាំងអស់ប៉ុន្តែសូមកុំឲ្យវាមាននៅតែត្រឹមថាលិនស្រឡាញ់ច្បាប់រ៉ូសូលលិនដឹងតែច្បាប់រ៉ូសូលប៉ុន្តែវាអត់ត្រូវបានអនុវត្តឲ្យពេញលេញចង់និយាយថាអ្នកណាមួយមិនស្គាល់ថាសម្ប័យយ៉ាងជាកាតព្វកិច្ចតាំងពីដូនតាយើងមកសម្ប័យយ៉ាងគឺហ្វារឌូសម្ប័យយ៉ាងរកឥស្លាមប៉ុន្តែមានប្រមាណអ្នកដែលសម្ប័យយ៉ាង
ហើយមានប្រមាណអ្នកដែលអត់សុបាយ៉ាងអញ្ចឹងសូមកុំឲ្យមាននៅតែទ្រឹស្ដីចង់និយាយថាសុបាយ៉ាងឡើងដឹងថានៅក្នុងអ៊ីស្លាមប៉ះនៅអត់ធ្វើអត់ចង់បានអញ្ចឹងឯងចង់ថាឲ្យបានដឹងថានឹងកតាបកិច្ចហើយធ្វើអានឹងបានជោគជ័យផ្សេងផ្សេងទៀតគឺត្រូវដូចគ្នាឡើងដឹងថាថ្លឹងជីងខ្វះនឹងវាទុសាប៉ុន្តែឲ្យកុំឲ្យមាននៅតែទ្រឹស្ដីឲ្យវាទៅជាការអនុវត្តឲ្យតែអ៊ីស្លាមលោកមកកឡោដឹងមកកឡោទូរ
Islam ở trong ban thế. Trong ban đã đăng ở nâng phân hơi, à nó vọt tàn như thế. Hơi xôn của miền ở rộng thắng mà sân dân lần lũ mình thường nhận thế là nó ban bởi đặc cắt ở trên đánh ở thế, ở lại hỏi kìa hỏi. Chẳng ní cứ chìa quay đại lần xôn chỗ ruông. Nó không cần là sĩ hát, nó sẽ phê về liên lạc dân khá lấy. Hơi ở quay đại chìa ca khô chung, cứ kết thả mọc phì xoay tôn, mình mến mọc phì ở quay đại chìa chụp bạp thế. Hơi ở quay đại chìa chụp bạp cơn bạc gọt, miền đại lần mấy ai vô tụi bị chà rạng na, hay đang bây giờ xoay anh vô lên tầng ọc ní rồi dương trong bàn lọ, tầng ọc ní, tầng tuân gia, tầng ạc rát Hada wa sallana biyina Muhammad wa ala alihi wa sallam ajma'in. Assalamu alaikum wa rahmatullahi ta'ala wa barakatuh.